សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងលើកប្រធានបទបង្បដូររូបបដូរទំហំនៃរូបភាពនេះបង្វិលរូបភាពដើម្បីបង្វិលរូបភាពនិងបដូររូបភាពបដូរទំហំនៃរូបភាពយើងត្រូវចុច PS ហើយយើងយកពាក្យថា file ទុកវាដំណើរការសិនពេលដែលវាដំណើរការហើយយើងចុច file រួមតែរួមតែ ពេលដែលយើងចុច file យើងឃើញវា open យើងចុច open ហើយយើងនិយាយនេះជារបស់ខ្មែរយើងចុចឬហើយដើម្បីប្ដូរទំហំនេះយើងចុច image ចុច image ចុច image size យើងក្នុងការប្ដូរទំហំយើងចង់ដាក់ទំហំប្រមាណក៏បាន អូខុសទៀត ស្រេចចិត្តអ្នកខ្ញុំដាក់600ហើយ និយាយបាត់សមណា ឬហើយយើងមកវត្តរូបភាពយើងមកវត្តរូបភាពបើសិនជាយើងចុច90 CW វានឹងបង្វិលដូចចំណុចនាឡិកាចុចម្ដងទៀតពេលដែលយើងចុច4ដងវានឹងទៅសភាពដូចដើមវិញឬហើយបើសិនជាយើងចុចកបើសិនជាយើងចុចបើសិនជាយើងចុច90 degree CCW វាគឺវិលបញ្ច្រាស់ចំណុចនាឡិកាវិញវិលបញ្ច្រាស់ចំណុចនាឡិកាពេលដែលយើងចុចទៅវាគម្រប់4ដងវានឹងទៅសភាពដូចដើមវិញហើយបើ file connect heritage គឺរបស់ដែលនៅខាងនេះវានឹងត្រឡប់មកខាងនេះវិញនិយាយថាចាំមើលចុចឃើញទេមែនអំបៅនេះគឺនៅខាងណាហើយវាបានត្រឡប់មកខាងនេះវិញឬហើយចុចវាម្ដងទៀតដើម្បីទៅមានសភាពដើមរីឯអានេះរីឯអានេះវានឹងត្រឡប់ចុះក្រោមចាំមើលទៀតអត់ឃើញទេវាគឺវាចាំចុះក្រោមហើយយើងចុចម្ដងទៀតដើម្បីដើមវិញហើយហើយសតិក្រនេះគឺវាបញ្ចាស់ចុះក្រោមវាជាធម្មតាប៉ុន្តែអ្វីដែលចាំមើលគឺវាអ្វីដែលនៅខាងនេះបានឡើងគឺនៅខាងនេះហើយអានេះនៅខាងនេះ ថ្ងៃនេះនឹងគ្នាទៅកាន់នៅកន្លែងទៅខ្លះមកទីប្រតិទទៅធប់កន្លែងបើកមើល ទីទេ ហើយចុចវា វាគឺត្រឡប់ចុះក្រោមវិញ ហ្នឹងចេញមក ដូចនេះខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះ។